ហួសពេលហើយជាតិនេះឆាចោលហើយជីវិតមួយនេះហួសពេលយ៉ាងម៉េច No គ្មានទេពាក្យថាហួសពេលសម្រាប់មនុស្សដែលចង់រីកចម្រើនពិតប្រាកដពាក្យថាហួសពេលមានតែសម្រាប់បុគ្គលដែលងាយបោះបង់ប៉ុណ្ណោះតែពាក្យថាហួសពេលគ្មានឡើយនៅក្នុងផ្ទៃចិត្តរបស់បុគ្គលដែលចង់រីកចម្រើនពិតប្រាកដគ្មានទេពាក្យថាហួសពេលនៅក្នុងខួរក្បាលរបស់ពួកគេមានតែពាក្យថាអាចទៅរួចតែប៉ុណ្ណោះប្រសិនបើបងប្អូនទាំងអស់គ្នាកំពុងតែមានទស្សនៈថាហួសពេលហើយនៅក្នុងជីវិតនេះសូមបងប្អូនទាំងអស់គ្នាឈប់សិនហើយគិតឡើងវិញថាតើអ្វីដែលបងប្អូនទាំងអស់គ្នាត្រូវការពិតប្រាកដនៅក្នុងជីវិតហើយបន្តធ្វើវាដោយយកចិត្តទុកដាក់និងព្យាយាមបំផុតទៅនោះលទ្ធផលចុងក្រោយដែលបងប្អូននឹងទទួលបានគឺល្អបំផុតហើយសូមបងប្អូនទាំងអស់គ្នាដកចេញនៅពាក្យដែលមិនអាចទៅរួចហើយជំនួសមកវិញនៅពាក្យថាខ្ញុំពិតជាអាចធ្វើរឿងមួយនឹងបាន